សួស្តីបងប្អូនថ្ងៃនេះមកញ៉ាំប្រហុកជូរទៀតហើយប៉ុន្តែត្រង់ថាអត់មានជីអត់មានអីទេចាគ្រាន់តែច្របាច់គូឆ្មាស្ករប៊ីចេងខ្ទឹមម្ទេសប៉ុណ្ណឹងមកគឺហើយហើយប្រហុកជូរហ្នឹងមុនយើងញ៉ាំយើងលាងទឹកផងណាលាងវាពីបិទទឹកឲ្យស្អាតសិនណាបងប្អូនហើយច្បល់វាមកចាយកមកញ៉ាំបានហើយនេះកូនត្រីចំណុះកូនត្រីស្រែធម្មជាតិតែម្ដងបងប្អូននេះតិចតិចមកគាត់ឲ្យញ៉ាំបុកដែរចាំមើលកូនខ្ញុំក៏ទេញ៉ាំបុកដែរចាំខ្ញុំដូរបញ្ចប់គាត់បន្តិចណាញ៉ាំបាយតិចមកជ្រលក់ទឹកនឹងមកហើយដាក់បាយចុកខារ៉ាន냠번나봐라냠피드ប្រហុកជូរនេះគឺជាប្រហុកកូនត្រីស្រែធម្មជាតិណាបងប្អូនមិនមែនត្រីទិញមកពីផ្សារហើយក៏មិនមែនជាត្រីទន្លេដែរចាគឺជាត្រីស្រែសុទ្ធតែម្ដងដោយថាអ្នកភូមិយើងគាត់បូមស្រែបូមបឹងមកគាត់ចាប់បានត្រីអីគឺគាត់យកត្រីហ្នឹងយកមកធ្វើអញ្ចឹងណាហើយចំពោះរសជាតិគឺឆ្ងាញ់បងប្អូនអើយគឺគាត់ធ្វើមកស្អាតស្អាតហើយគឺឆ្ងាញ់មែនទែនយើងយកមកលាយគ្រឿងលាយអីតិចតួចទៅគឺនិយាយរួមទៅញ៉ាំហើយឆ្ងាញ់ជាប់មាត់តែម្ដងបើថាសម្រាប់អ្នកចូលចិត្តប្រហុកទៀតណាគឺរត់តែត្រូវហើយប្រហុកជូរនេះយើងយកធ្វើបានម្ហូបច្រើនបងប្អូនណាចាយើងញ៉ាំឆៅចឹងក៏បានច្រាំឆៅក៏បានយកទៅចំហុយក៏បានយកទៅច្រាំមួយសាច់ជ្រូកចំហុយមួយពងទាអីក៏បានដែរហើយប្រហុកជូរនេះមានបងប្អូនខ្លះក៏គាត់បានសួរថាហេតុអីបានហៅប្រហុកជូរតើសាច់ប្រហុកនោះវាជូរដូចប្អកដូចអីបានហៅថាប្រហុកជូរចាបងប្អូនសាច់ប្រហុកនេះគឺនៅពេលដែលយើងយកទៅចំហុយញ៉ាំអីទៅគឺវាអត់ជូរអីដូចប្អកដូចអីយើងធម្មតាទេវាមានរសជាតិប្រៃប៉ុន្តែវាអត់ប្រៃខ្លាំងដល់ប្រហុកយើងហើយចំពោះក្លិនក៏វាអត់ក្លិនខ្លាំងដល់ប្រហុកយើងដែរចានិយាយរួមទៅគឺមិនដូចប្អកហើយក៏មិនដូចប្រហុកដែរដូច្នេះហើយបានអ្នកភូមិចាស់ចាស់ពីដើមគាត់ហៅប្រហុកជូរប្រហុកជូរហើយខ្ញុំមកចំណន់ក្រោយខ្ញុំក៏ហៅតាមចាស់ចាស់ដែរទេប្រហុកជូរហ្នឹងហ៎ហើយប្រហុកជូរនេះនៅអ្នកខ្លះគឺគេអត់ស្គាល់ទេបងប្អូនណាចាមកហូបតាមតំបន់តាមស្រុកតាមភូមិអីអញ្ចឹងទៅដូចសារតែខ្ញុំញ៉ាំទៅឆ្ងាញ់អញ្ចឹងទៅខ្ញុំជិះផ្សាយលេងៗអញ្ចឹងទៅមានបងប្អូនគាត់ចាប់អារម្មណ៍ចាក៏បានជាលក់អញ្ចឹងទៅហើយក៏អរគុណដល់បងប្អូនមែនតើគាត់បានគ្រប់គ្រងចាជួយកំងជួយអីជីច្រើនមករយៈពេលប៉ុន្មានខែមិនអរគុណមែនតើហើយប្រហុកនេះគឺនៅមានលក់រាល់ថ្ងៃបងប្អូនចង់បានអាចកំងបានណាសម្រាប់បងប្អូននៅខ្មែរបងប្អូននៅខាងអឺរ៉ុបខាងស្វីអីអត់ទាន់មានទេបងប្អូនណាតតែអីវ៉ាន់មកជើងក្រោយអីទៀតបានមានចាពួកអីប្រហុកនឹងឲ្យតែដាក់មកដឹងតអស់ដាក់មកដឹងតអស់ឲ្យបងប្អូនហើយដូចសារខ្ញុំអត់សូវមានពេលផុសលក់ផុសអីផងអញ្ចឹងណាអញ្ចឹងទៅមានបងប្អូនខ្លះគាត់ចាឆាតសួរអីអញ្ចឹងទៅចាហើយក៏អរគុណដល់ពួកគាត់មែនទែនដែលបានគ្រប់គ្រងចាអញ្ចឹងបើសិនជាបងប្អូនត្រូវការប្រហុកជូរមានរសជាតិឆ្ងាញ់ចាបងប្អូនអាចកុំអងនៅពេកខ្ញុំបានពេកនេះក៏បានពេកតូបចាប់រួយវិធីសាស្ត្រក៏បានដែរអរគុណច្រើនបងប្អូនជម្រាបលា